ខ្ញុំស្នើចំពោះរាជរដ្ឋាភិបាលនៅថ្ងៃទី5ខែសីហាខាងមុខនៅពេលបើកការដ្ឋាននេះសូមអំពាវឲ្យអំពាវនាវឲ្យគ្រប់ទីអារាមនិងកន្លែងផ្សេងផ្សេងកុសស្គរកុសទូងស្គរដល់ធ្វើអ្វីអ្វីគ្រប់បែបយ៉ាងរហូតដល់បាញ់កំជួយឡើងលើមេឃហើយយប់ថ្ងៃទី5ខែសីហាក៏ត្រូវបាញ់កំជួយបន្ថែមទៀតនៅទីកន្លែងដែលអាចធ្វើទៅបានដើម្បីបង្ហាញពីការគាំទ្រនិងលើកទឹកចិត្តសម្រាប់ការអនុវត្តនៅក្នុងរងនេះគម្រោងនេះវានឹងបង្កើតឱកាសសម្រាប់រាប់រយរាប់ពាន់រាប់ម៉ឺនឆ្នាំសម្រាប់កម្ពុជាដើម្បីធានាថាកម្ពុជាអាចមានផ្លូវដឹកជញ្ជូនទៅកាន់សមុទ្រដោយខ្លួនឯងដោយមិនចាំបាច់ឆ្លងកាត់ប្រទេសដទៃខ្ញុំមានជំនឿយ៉ាងមុតមាំថាប្រទេសជាតិនេះវានឹងក្លាយទៅជាប្រព័ន្ធអេកូឡូស៊ីមួយដ៏ធំសម្រាប់ទិសនិរដីរបស់កម្ពុជាដែលវាជួយបំពេញបន្ថែមទៅឲ្យការទប់ស្កាត់និងរួមចំណែកការប្រែប្រួលអាកាសធាតុហើយបង្កើតនៅស្ថានភាពបៃតងគ្រប់រដូវកាលនៅទិសនិរដីរបស់កម្ពុជា